my mandal, Tumron Popo, Ban Consray Tamom Nong, there are some nice straight Thai Chompoo Araya, proud group with heat and me. Mototene, there are straight Thai Chompoo Araya, Ban some like days of one tom with it, some rap cruiser high, Coprotani and Compung type Popo, cone manette. We put it among the cool eye room perp, Nansabajat Nasam rap crum cruiser, Badaras Ray Rupni, Kodochi, Mahachon at control, Banning Tang Ah. Srop clinic die, no tiny pramwick high which catch, numpy pom of pain wicked long toe, Daras Ray Rupni, Banting Mukrakana Knong Sun is at the side, Jisai Tiranak, Takon, the Ninkupung type popo, Niku, Jikon Sray, Diamato Penny, Kumin, Ayu Bake High High. នៅក្នុងឱកាសនោះទៀតសោតតារាស្រីចម្ពោះអារ្យាក៏បានទំនេររឿងរ៉ាវដ៏រំជួលចិត្តមួយទៀតនៅពីក្រោយរឿងនាងពពោះកូនស្រីរបស់នាងថាសម្រាប់ពីឆ្នាំកន្លងមកនាងបានប្រើវិធីសាស្ត្រដើម្បីឲ្យមានកូនស្រីរហូតដល់4ដងមិនថាវិធីសាស្ត្របុរាណវិធីសាស្ត្របែបវិទ្យាសាស្ត្រការធ្វើបុណ្យឬធ្វើគ្រប់យ៉ាងមិនថាតាមជំនឿក៏ដោយរហូតមានពេលខ្លះនាងបែរជាអស់សង្ឃឹមទាំងទឹកភ្នែកតែម្ដង តែទោះបីជាណាពេលនេះនាងក៏ដាស់ខ្លួនឯងថានាងត្រូវតែប្រឹងប្រែងបន្តធ្វើឲ្យអស់ពីសមត្ថភាពប្រសិនបើនៅមិនមានទៀតយើងមិនចាំបាច់ខកចិត្តឡើយព្រោះយើងបានធ្វើវាអស់ពីសមត្ថភាពហើយយ៉ាងណាមិញការខិតខំប្រឹងប្រែងរបស់នាងពេលនេះគឺបានសម្រេចដូចអ្វីដែលនាងនិងក្រុមគ្រួសារបានប៉ងហើយនាងពិតជារំភើបចិត្តគ្មានអ្វីប្រៀបបាននោះទេ ហើយកូនស្រីពៅនេះក៏ជាកូនចុងក្រោយដែរសម្រាប់នាងនិងគ្រួសារចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងចាតារាស្រីថៃដ៏ល្បីគឺអ្នកនាងឈ្មោះអារ្យានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្រាប់ក៏ដូចជាទេសនាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា